បាទសូមគោរពនឹងជម្រាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះយើងជួបគ្នាម្ដងទៀតជាមួយនឹងវីដេអូភាគបន្តរបស់យើងដែលវីដេអូមុនខ្ញុំបានជជែកពាក់ព័ន្ធជាមួយនឹង stock list ហើយក៏បានបញ្យល់ច្រើនទាក់ទងជាមួយនឹង table data ពាក់ព័ន្ធមួយនឹងការរៀបចំ menu សំខាន់ៗក៏ដូចជាចំណុចផ្សេងៗទៀតដែលមាននៅក្នុង table data របស់យើងអញ្ចឹងថ្ងៃនេះគឺយើងមកបន្តនៅភាគថ្មីរបស់យើងបន្តទៀតដែលពាក់ព័ន្ធជាមួយនឹង stock tracking ហើយនឹង stock control គឺខ្ញុំធ្វើជា2 sheet បញ្ចូលគ្នាហើយចាំយើងជួបគ្នានៅវីដេអូចុងក្រោយមួយទៀតពាក់ព័ន្ធជាមួយនឹងការទាញ report ដោយប្រើប្រាស់ការបរិច្ឆេទឬក៏កំណត់ថ្ងៃទីในការមើល transaction ឬមួយក៏ tracking នៃ stock របស់យើងអូខេអញ្ចឹងយើងមុននឹងចូលដល់វីដេអូរបស់យើងសម្រាប់គ្រូអ្នកគ្រូក៏ដូចជាបងប្អូនដែលមិនទាន់បាន subscribe ទៅលើ channel YouTube ខ្ញុំទេសូមកុំភ្លេចជួយចុច subscribe អ្នកមួយផងហើយបើសិនជាពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច like ដូចជា comment នៅអ្វីដែលអ្នកនរគ្នាចង់ឲ្យខ្ញុំធ្វើនៅខាងក្រោមវីដេអូនេះបានអូខេកុំឲ្យខាត់ពេលយូរយើងចូលដល់វីដេអូរបស់យើងទាំងអស់គ្នាហ្នឹងហើយអញ្ចឹងយើងមើលទៅលើ file ចាស់របស់យើងវិញសិននៅក្នុង file ចាស់នេះ stock tracking យើងមានការបរិច្ឆេទយើងមាន stock name យើងមាន type ប្រភេទហើយនឹង trend type យើងមានquantity ហើយនឹង note នៅក្នុងនេះអូខេអញ្ចឹងខ្ញុំសូមធ្វើការ copy ក្បាលតារាងសូមធ្វើការ copy ក្បាលតារាងរបស់យើងហើយយើងយកមក pass នៅក្នុង sheet ទី2របស់យើងនេះខ្ញុំ pass មួយសិននៅក្នុងនេះ pass special មកណា control shift និងអក្សរ V ហើយកន្លែងនេះខ្ញុំបដូរឈ្មោះដាក់ជា stock tracking អូខេ stock tracking ឬមួយក៏យើងនិយាយបានថាជាចលនារបស់ stock យើងណាចេញចូលជាដើមចឹងទៅដល់មកយើងធ្វើការ convert តារាងរបស់យើងទៅជា table data អត់ខុសពីមុនទេយើងចុច control Alt បូកជាមួយនឹងអក្សរ T ឬមួយក៏ចូលមកកន្លែង format នេះជប់នៅក្នុង format convert to table នេះ convert to table ឬក៏ control Alt បូកជាមួយនឹងអក្សរ T អូខេខ្ញុំធ្វើក្បាលតារាងឬក៏ format ទៅជា bool ហើយ select ទាំងអស់ select sheet របស់យើងទាំងអស់ហ្នឹង format font ទៅជា font បាត់ដំបងខ្ញុំទាញប៉ុណ្នេះមកទាញធំបន្តិចហើយ size នេះយើងចង់ប្រមូល auto ទេហើយកន្លែងនេះយើងកំណត់ជា drop list ចំនួនហើយ note យើងដាក់រៀងធំបន្តិចមកប៉ុណ្ណឹងហើយយើងបដូរឈ្មោះ table របស់យើងដាក់ថា stock tracking អូខេ stock tracking បន្ទាប់ពីយើងរៀបចំទិន្នន័យប៉ុណ្ណឹងហើយយើងចាប់ផ្ដើម edit column នៃតារាងរបស់យើងណាអញ្ចឹងកន្លែងការបរិច្ឆេទនេះខ្ញុំសូមកែរៀបចំនេះបន្តិចសិនសូមកែ format បន្តិចអូខេខ្ញុំដាក់ grid line បន្តិចមកប៉ុណ្ណឹងទៅបានទេខាងក្រោមក៏យើងអត់មានអីច្រើនដែរតែប៉ុណ្ណឹងហើយកន្លែងនេះខ្ញុំ format ទៅជាការបរិច្ឆេទជប់នេះ date យើង select មើលសិនវាចេញទម្រង់បែបនេះបើ sheet ទី1របស់យើងអត់មានការបរិច្ឆេទទេហើយការប្រើប្រាស់ទម្រង់ format បែបនេះជាទូទៅខ្ញុំតែងតែឃើញមានការច្រឡំច្រើនតែខែមុនថ្ងៃមុនខែអញ្ចឹងណាខ្ញុំសាក format បន្តិចសិនណាស្វា format transition ហើយយើងសាក insert ខាងក្រោម below format auto ឲ្យ below auto ឲ្យអញ្ចឹងបើសិនជាយើងចុចinsert row វា format ឲ្យ auto អូខេប៉ុណ្ណឹងនេះយើង format ទៅជាទម្រង់date ជាការបរិច្ឆេទហើយកន្លែងនេះយើងទាញ drop list ចេញពី stock list មកយើងចុចកន្លែង drop list នេះហើយយក drop down បន្ទាប់មកកន្លែងនេះយើងបដូរ select range ហើយកន្លែងនេះយើង select យើងចូលមក select នៅក្នុងនេះអូខេយល់អត់លុបនេះចោលទៅនេះប៉ុណ្ណឹងចុច done អូខេនេះអញ្ចឹងពេលដែលយើងពិនិត្យមើលនៅក្នុងនេះវាចេញទម្រង់បែបនេះបើសិនជាយើងចង់បដូរទម្រង់ option ចុច edit មកនេះ add one វាเป็น option ហើយយើងចង់បដូរទម្រង់បែបនេះទម្រង់បែបនេះឬមួយក៏មួយទៀតជាទម្រង់ text នេះ add one option ជាទម្រង់ text យើងអត់មានជាសញ្ញាព្រួយទេ
ជាទម្រង់បែបនេះតើយើងវាយចូលមិនជឿបើ click លើហ្នឹងมันវា load ឲ្យអញ្ចឹងណាតែយល់ល្អយើងដាក់បែបនេះទៅកុំឲ្យមានការច្រឡំយើងយក arrow មកកុំឲ្យមានការច្រឡំកន្លែងហ្នឹងណាហ្នឹងហើយអូខេពាក់ព័ន្ធជាមួយនឹងប្រភេទអញ្ចឹងខ្ញុំចង់ select ការបរិច្ឆេទបែបនេះហើយជ្រើសរើសអូនេះខ្ញុំ select ខុសនេះអូខេនេះកន្លែង stock name តាកន្លែង stock name ខ្ញុំសុំកែបន្តិច B ក៏ដូចដាក់ B មក column B យ៉ាចុច done នេះសិភៅអញ្ចឹងដល់ពេលដែលយើងជ្រើសរើសបែបនេះជ្រើសរើស stock name វានឹង load កន្លែងប្រភេទនេះ auto ឲ្យអូខេអញ្ចឹងយើងប្រើ9មួយមកស្មើនឹង VLOOKUP VLOOKUP search key គឺយើង search ទៅលើ stock name តែម្ដងយើងចុចក្បៀស1 rank គឺយើង rank នៅក្នុងឯគេនេះយើង select ពីឧទាហរណ៍ថាយើងយក search key នេះយើងប្រើ search key នេះជាប្រភេទ stock name អញ្ចឹង select rank គឺយើង select ពី stock name មកបែបនេះណា select ម្ដងខាងក្រោមនេះមកឲ្យវា load format ទម្រង់បែបនេះវា load បែបនេះអញ្ចឹងដល់ពេលដែលយើងដាក់ select ដល់បាតតារាងនៃ table របស់យើងគឺវា load មកទម្រង់បែបហ្នឹងវាដាក់ stock list នៅក្នុងតារាង stock list ចាប់ពី column stock name រហូតដល់ column description អញ្ចឹងទោះបីជាយើង insert row នៅក្នុងតារាងនៃ stock list របស់យើងប្រមាណ100ប្រមាណ1000ប្រមាណ column ក៏វាសំដៅប្រមាណ row ឬក៏ប្រមាណ item ក៏វា load format ឬក៏ load រូបមន្តឲ្យ auto ដែរកន្លែងហ្នឹងយើងក្បៀស1 index លេខកូដដែលយើងចង់ទាញវាចាប់ពីយើងរាប់ចាប់ពី stock name ពី search key របស់យើងណាមកដល់តន្ន័យដែលយើងចង់ search ហ្នឹងប្រមាណអញ្ចឹង stock name នេះ1លេខ1ហើយប្រភេទនេះលេខ2ហើយនេះកន្លែងនេះកន្លែងជប់កន្លែងនេះអីគេកន្លែងនេះគឺតម្លៃនេះលេខ3តម្លៃលេខ3ហើយ all stock លេខ4 unit លេខ5ខ្ញុំលុបនេះសិនហើយ description នេះលេខ6ចុងក្រោយអញ្ចឹងខ្ញុំចង់បានលេខ2គឺនេះចង់បានលេខ2គឺប្រភេទអញ្ចឹងខ្ញុំដាក់លេខ2ហើយក្បៀសមួយទៀតយើងដាក់លេខ0មួយយើងចុច enter មកវា load ហើយអូខេអញ្ចឹងកន្លែងនេះយើងទាញមកដូចគ្នាមកប៉ុណ្ណឹងមកចុះវា load error ឲ្យចេះដោយសារតែកន្លែងនេះអត់មានតន័យចុះយើងកំណត់លក្ខខណ្ឌតិចមកយើងកំណត់លក្ខខណ្ឌ if បើសិនជាកន្លែង stock name នេះអត់មានតន័យស្មើនឹងទទេឲ្យវាចេញទទេតែបើអត់ទេឲ្យវាចេញប្រមូលដែលយើងមកកំណត់វិញគឺវា lookup ហ្នឹងយើង enter បន្តមកយើងចុច click រួចរាល់អញ្ចឹងនៅពេលដែលយើង select ត្រាបុគ្គលិកគឺវា load ជាភេទឯកសារឲ្យយើងជ្រើសរើសកិច្ចសន្យាវាតម្រង់ឯកសារអញ្ចឹងយើងដាក់ការបរិច្ឆេទអីតាមនឹងហោហែមកនេះនេះដាក់11នីតិ11នីតិ13ហើយនីតិ15ចុះទី15ចុះហ្នឹងហើយអញ្ចឹងយើងកំណត់បានប៉ុណ្នេះហើយបន្ទាប់មកយើងធ្វើការបង្កើតជា drop list trend high របស់យើងកំណត់ជា drop list drop down ហើយកន្លែងនេះបើចាំទាញអីញ៉ៃហើយច្រើនទេយើងដាក់ប្រើ criteria នៅក្នុងនេះតែម្ដងទៅយើងដាក់ stock in អូខេ stock in ខាងក្រោមនេះ stock out មួយទៀតនេះម៉េចនិយាយថាខូចអញ្ចឹងកន្លែងនេះ stock in ខ្ញុំប្រើ color ពណ៌ខៀវចុះហើយ stock out យើងដាក់ក្រហមខូចយើងដាក់លឿងចេះទៅអូខេយើងចុចដានមកជប់នេះយើងចង់បានទម្រង់បែបហ្នឹងឯងចង់បានទម្រង់បែបហ្នឹងដាក់ទម្រង់បែបហ្នឹងចុះនេះគឺ stock in ហើយ back stock out នេះ stock in stock out កិច្ចសន្យាខូចអូខេកិច្ចសន្យាខូចយល់ល្អពាក់ព័ន្ធជាមួយនឹង stock ខូចនេះបើយើងប្រើប្រាស់កុំឲ្យច្រឡំយើងមិនបាច់ចាំប្រើប្រាស់បើសិនជាករណីវាខូចហើយយើងមិនបាច់ចាំរាប់ចូល stock វិញទៅល្អជាងអញ្ចឹងករណីខូចមានន័យថាយើងដកឲ្យបុគ្គលិកហើយប៉ុន្តែយើងប្រមូលមកវិញដោយសារតែការប្រើប្រាស់បុគ្គលនេះវាខូចអញ្ចឹងណាអញ្ចឹងខ្ញុំសូមដាក់កន្លែងនេះកិច្ចសន្យាមួយទៀតហើយ15ដដែលចុះជប់ខាងលើដាក់14ក្រោមនេះដាក់15ចុះហើយកន្លែងនេះដាក់ stock out ហើយកន្លែងនេះដាក់ stock in sorry ដាក់ខូចមកអញ្ចឹងមានន័យថាយើងបកគលឲ្យគាត់5ឧទាហរណ៍ឲ្យបកគលឲ្យគាត់5នេះយើង format ទៅជាលេខមក number មកនេះដាក់5អូខេដាក់ចំកណ្ដាលមកនេះ5ហើយខូច1
ok hay cái lại stock in đấy nhầm đã bay cái bá stock cha bao giờ miền đấy được không ní stock cha bao giờ miền pi cái bàn chẳng time bay tiết là pram hay bây giờ miền stock bao giờ nhé bây giờ miền pram đàm chẳng dừng change stock ho pi tại của họ dừng change stock ho pi máu thì cái này pi hay mà đáy time một mũi đàm tiết còn tra một cái lần dừng time pram cho bạc thì chó nhé cái này đi dừng trong node mau pina bên đấy là chỉ cả node bao giờ còn anh tới trường format thì chỉ take máu nên bây giờ sẽ lấy cái bàn so của bạn chẳng mất này ủ thỏ dạ chẳng dân riêng trong stock tracking hơi ấy admin a về ngày thế hơi cho nội buổi tiết lên không stock tracking này bà xin thì dân trong ở viên load à nhà à lại thằng cao này từ lọc thực hành tí này trong load ở đi ở âm đi vài vài đi hay năng node bài này nè ở viên load chỉ so chỉ a bài nắng á nó dân ai cầm nốt bàn được không thay bỏ data này cứ cả cầm nốt dân chơi từng lại nhà pro cho cao này hơi dân chỉ là vô đây này edit column thái hơi chỉ là vô thằng cầm nhưng mà cái viên load máu này để dân format mà đón tiền cả này dân đã này dân format mà đón tiền sen dân format tầm rộng bạn đi ok nên nhầm xạ ưu họ hàng cáo yeah reload áo nắng đây dân chơi lời này máu reload nhà bộ áo này bộ column to màu việc passport đó là tên này càng càng tới dùng bộ họ nhé bây giờ bà xin dân chơi select bài ní chơi mà đam vô insert á cứ bia cho lọt lại nè cài thằng á cứ bị cho lọt bài nâng còn tái bà xin dân pra cả bột rồi có cả insert row nơi không tặng hàng bao chướng rồi thôi nhầm trong bột nơi chuẩn đi nhé trong bột cứ hàng cái này mình pra pro thế nhé trong bột tiền khi mình cả pra pro thì bài này cứ thằng bây giờ để dân pra thêm bỏ data ok cứ việc passport tên đây đại miền nơi hàng cái tặng hàng bao chướng thì đó là dân bị chọc tại tôn cho mùi nâng stock tracking ấy nghĩ ở miền ấy smoke smile được có ở chưa có ba từ lời khai điệp tràn thế sao ta tên này để dân vay bị trâu thế hay được muốn nó phải để dân insert row cứ bị lôi một nói auto ấy nhé bị lôi một nói auto tao ấy chẳng việc miền phim smoke smile nhảy nhảy tràn thế dân cho được muốn cái này muối thì mà ở đôi khi mà nông tàng này thay bỏ data bao giờ tới cứ rủi ro lại bản năng là dân cho tới bậc cao tàng mùi tiết để tôn cho mùi nâng stock control ok là dân cho tới mở tàng chắc bao giờ tích này stock control cái dân tiên min lấy riêng dân chọn một môn tích tới lấy riêng để mình ấy thế như cho một mình tích tới hay cái lại nếu dân tiên tên này thằng sống tranh phí stock link hay dân tiền ca kẹt này stock in stock out hay đừng bật lần đấy nhắc lại stock in stock out hay khôi đấy dân tiền trên pi stock tracking stock tracking ok đó là nhầm xong copy các bạn tích được mỗi cò nằm bay nghĩ rồi nhầm xong bỏ từ nền tích copy tam stock này mà nè lấy cái điếng copy này mỗi sân nhầm pha được nóng này pass về xó đấy và tọt máu description đấy dân mà chăm đã có ban này được đỏ description trên tới đã trầm ai cái ta tới ba này lấy riêng stock name và page làm lại old stock hay nâng ai cái ta và tỏ mới dương và time stock in stock out đấy nè stock in miền stock out miền khối chẳng có những cục bị bệnh như sẵn giờ mà phá được nông nền tính ok yeah phá năng mớ hay cái lại nếu nhầm xong đã mất hàng đi bánh mình đã ở lần ok lấy dân từ mờ trang trả mình ok nhé miền làm các bạn trang này stock thì stock li bao nhiêu thì stock li bao nhiêu hơi cái lại stock in stock out ní rồi có in stock out stock ní giờ đã in stock out stock các bạn rồi có stock in stock out các bạn đây thì tam vậy đi dân chọn đã thì mình làm trâu đã tam năng bảo này này bám nắng dân cầm nọt bám nắng hết dân chụp làm cho được muốn nhé tao dân cho màu trang bao giờ mình tích nhưng format từ chỉ thêm bỏ lại ở đi sẵn convert với từ chỉ thêm bỏ lại tá ok hay lại nó nhập đá stock control phần năng mắt hay lại nó đã chỉ lấy riêng nè chỉ number hay boolean đôi chỉ click format font từ chỉ font từ 4 ok ban tầm rong phần năng nhập đã là tịch máu nè lái đặt cái line tịch máu
Có mọi một smile cho nên về đồ color đồ ấy các bạn này tam tầm đợi ca tam ở bên dương trong đại tệ color này nhưng mà bây giờ vì video thì mùi ấy bẹp con cho mùi nâng ca nè format color format FCMC nữa nè nhưng bạn bạc rồi chia bây giờ nó cái video môn này cho mà sân chỉ chọn can để cho bạn ai phần bờ video môn này nhưng bạn phò bạn nè là ngày chẳng được non stock control bình nhưng pra được môn muối smart nâng if được một lệ riêng còn nhóm miền được nông video và nhóm đài chẳng ai cho mới được channel và nhóm đấy còn miền video để vẽ bon cho mùi nâng ca cho được một từ lệ riêng miềnประมาณ ประเภท miền này cái khác còn miền được nông video và nhóm đài chẳng ai romer được nông channel YouTube và nhóm bạn đấy ok smart nâng if giờ đã là khăn thay và sân chi cái lạnh stock name đi còn miền tên này tệ smart nâng tổ tế ở vía tranh tổ tế tại từ còn thay và sân chi vi miền tên này từ trình định mùi những enter còn cái này smart if đi cái này và sân chia cái này stock này smart nâng tổ tế ở vị chính tổ tế tại bỏ tế ở vị trí nhà khang lớn nè khang lớn cell khang lớn bộ mùi ổ máu lành em xạ bộ khang cao này một sân bị lột rụt một nói lột áo này lột hỏi bàn tay bị kho khang lớn này mùi khang lớn này giờ cũng nó lấy riêng giờ cũng nó lấy riêng chẳng hạn và tại bữa sinh dương trong cũng nó ở đôi khi này thằng strong đói ở đôi khi thằng strong đói giờ ai cũng nó ban lại lại khăn cho một cái ba tràng tại nhầm cũng ở spokesman tại cái này đã lại khăn cho một cái ba tháng dân cần tài của bà vô tiền đây chỉ cần tài bà vô nhẹ nhàng tiền đây cho nhầm đạo bài ní bài nghĩ sao mình cũng ở spokesman ok nên dân tiên như này mình tôi mình tích tới đi chia mình chỉ dùng khăn đấy mà thế lệ riêng này đi dân tiên đừng thôn mình tích mau cái này ní nhưng trong tiên tụi này tiếng strong tranh bí tráng stock list bao giờ chứ những pra môn muối mình mới chỉ được môn thế cà tiên tụi này máu smart nắng bao nhà khniệp muối bao nhà khniệp dân cho máu cái lạnh stock list này và tạo máu dân select từng ởแบบนี้máu mình tập này nè select hốt mà đo hàng cáo nè trầm tràng bao giờ ở bị lột mà bài này cho mới nè ở bị lột header hàng lớn chạy và năng máu và tạo máu dân cho bật khniệp mà mình rồi mới có dương ở trong ban đo trầm đi tế dương trong ban trầm tại unit dương đồ này mới đại unit nè unit nè ở từ mới ở so này các bạn tháng này và tao mới chương trình enter thì khi lột máu nên cái dương 300 của bạn ra muốn y nhảy tế hay dương cà phê là cái lại mỗi bạn nó có mọi lục lại nâng trong lục lại xén bạn muốn dương lục cháo có việc bạn lục mới còn bạn này tay cũng mọi ba so bạn này nó việc đại chạy chân dương lục lại đi trên mình tới hay mũi tiết làm bay cà phê cả này dương cho lắm vay thì có enter nè tụi họ enter chạy về những dương đăng thạc lại là miền bành hà phở error muốn nó ngày cho dân anh đã mời lần này máu vì cái chẹp vào những cái nóng xí của mùi chẳng dân mơ cả làm xí hỡi rồi lại của mùi chẳng được không đi dân lục vì chào tới vì lộn mà đi đào vậy lại nếu cả này dân đăng dân rồi khơi tụi họ dân cho làm chuyện enter mùi tới thì gọi spare đỏ clear mùi tới vì dân ở ai rồi lại cùng họ khơi nhỉ mà tại bà sinh dân vài soi chốt nó dân ai đăng ai thạc mà việc lại nó dân lục cháo bạn mà tại bà sinh dân cho làm spare cái dân ai rồi khơi nhỉ của bạn rồi chẳng bị thi đấu cái dân mời từ lời lại error máu vì load ơi bị chạy bị bành hạ error để sai chẳng để sao thì dân miền ca sa c nơi cái lại column cell c và mùi dân còn tận lục cái lại column c và mùi nên cho tới dân ai đó sai bành hạ được bạn này ok nè lục cháo bị lột mà đi làm vậy và top máu dịch với ca cho được một cái lại tích cho được một cái lại stock in stock out để dân tiền tận lấy tranh phí stock tracking nhé là dân cho từ mở được một được nông phải trả vào dân tỷ sẵn này được nông được một lấy cái pra được một sam if là mình là sọ e ra lại khăn tràn sam if là mình sọ e để mình lại khăn tràn cho nên không đi dân ai mở bán nè cái đại lạc khăn bà sân chi sam rèn bao giờ cứ sam rèn được không ấy kê hay lạc khăn thì mùi mấy cái kla lạc khăn thì pi cầm nọt ấy kê kla nên giờ ai cầm nọt nó không đi bàn là giờ từ vô vì được một nó được liền chắc nhâm pra được một muối cầm oi cho một đóปุ๊บ khơi nhom sẽ xây được một đi hái dân sẽ xây chập đàm biển đi từ hồ hải ở đây tịch nịch này ca cho được một mà chủng luôn ởក្នុងGoogle Sheet thì còn ởក្នុងExcel còn ởក្នុងអីក៏ដោយគេចាប់ដើមយករូបមន្តមួយមកប្រើប្រាស់ចងមួយសិនបន្ទាប់មកគេចងរូបមន្តមួយទៀតហើយអាច combine រូបមន្តពីរនឹងបញ្ចូលគ្នាដែលមានលក្ខខណ្ឌផ្សេងៗចឹងទៅអូខេ
Dân nhầm pra được một sum is mà nâng sum if mình sợ em á nè sum if là dân mơ bị một nghề nó không ngừng tích mình đi cái này nè cái này ní cái hai cái nhầm trong plek tử yeah sample bao khi nữa nè là dân dạ mơ sum rèn dân trong bột được gọi dân trong sum rèn từ là cái này nè là nè dân trong sum rèn được không stock tracking ní yeah sure bên nè trong sum rèn từ là cái này nè chùm luôn nè sum rèn chùm luôn nèต้องអស់ដល់ខាងក្រោមនេះត្រឹមនេះណាអញ្ចឹងវាលោតមក stock tracking quantity មែនទេឬក៏យើងអត់ចង់ពិបាកចូលត្រឡប់មកវិញទេយើងសរសេរយកបណ្ដោយក៏បានដែរ stock tracking សរសេរត្រូវឈ្មោះ sheet ត្រូវឈ្មោះតារាងរបស់យើងណាឲ្យត្រូវឈ្មោះ table របស់យើងណាបន្ទាប់មកយើងបើកសញ្ញានេះសញ្ញាគណិតនេះសញ្ញាគណិតជ្រុងនេះយើងបើកមកយើងសរសេរក្បាលតារាងឬក៏ header នៃ table data របស់យើងនៃ table data របស់យើងអូខេsum rank គឺយើងចង់ sum rank ទៅលើចំនួននៃ stock change stock ចូលអីចឹងណាបន្ទាប់មកយើងក្បៀសមួយលក្ខខណ្ឌទី1លក្ខខណ្ឌទី1យើងកំណត់អីគេកំណត់កន្លែងនេះ trend time នេះយើងកំណត់ trend time នេះកំណត់ trend time នេះឲ្យវាស្មើជាមួយនឹង stock in អូខេឲ្យវាស្មើជាមួយនឹង stock in អញ្ចឹងយើងអាចសរសេរចូលបាននេះ stock in ដកគ្នាទីមក in អក្សរធំឲ្យត្រូវគ្នាជាមួយនេះ stock in អញ្ចឹងពេលដែលយើង enter យើងសាក enter មើលនេះឃើញទេអញ្ចឹងវាអត់ត្រូវទេដោយសារតែឲ្យតែប្រភេទ stock in នៅក្នុងនេះ stock in កន្លែងនេះគឺវាបូកចូលគ្នាឲ្យយើងមើលខាងក្រោមឃើញសាមវាអត់ត្រូវគ្នាជាមួយនឹងតំណែងដែលយើងចង់បានអញ្ចឹងយើងប្រើលក្ខខណ្ឌទី2យើងប្រើលក្ខខណ្ឌទី2ខ្ញុំដាក់ក្បៀសលក្ខខណ្ឌទី2របស់យើងគឺទាញតំណែងឲ្យត្រូវគ្នាជាមួយនឹង stock name វិញម្ដងមានន័យថាយើងប្រើលក្ខខណ្ឌទី1តាក់ទងជាមួយនឹង stock in ឲ្យត្រូវខាងលើលក្ខខណ្ឌទី2ឲ្យត្រូវគ្នាជាមួយនឹងកន្លែង stock name ចំណុចនេះយើងអាចប្រើរូបមន្តនេះកន្លែងក្បាលតារាងនេះឲ្យវាដូចគ្នាជាមួយនឹងនេះក៏បានដែរយើងអាចលុបកន្លែងនេះចេញហើយយើង absolute ទៅលើកន្លែងនេះក៏បានដែរក្បាលតារាងក៏បានដែរអត់អីទេហ្នឹងណាអូខេចឹងតិចខ្ញុំនឹងឧទាហរណ៍ឲ្យមើលដូចគ្នាយើង copy យើងចូលមកកន្លែងនេះមកនេះ stock tracking របស់យើងណាអូខេចាំតិចក្បៀ stock tracking នេះ stock tracking យើង select កន្លែងនេះមកនេះ select មកដល់ខាងក្រោមត្រឹមតារាងរបស់យើងហើយវា load ទៅក្នុង header បែបនេះយើងក្បៀមួយទៀតយើងក្បៀហើយយើងចូលមកឲ្យវាស្មើគ្នាជាមួយនឹងនេះកន្លែងនេះយើង enter មកពឹបមកហើយចុច click មកគឺវាចេញទំនងបែបនេះមែនទេអញ្ចឹងកន្លែងនេះអត់មានតំណែងទេឃើញវា load zone មកហើយអក្រក់មើលខ្ញុំមកចង់បានតម្រងបែបហ្នឹងវាមើលទៅអត់ស៊ីជាមួយនឹងអ្វីដែលយើងចង់ឃើញចង់បានអញ្ចឹងណាយើងប្រើលក្ខខណ្ឌបន្ថែមទៀតមកខ្ញុំបញ្ចូលឡើងវិញបន្តិចយើង sum rank ទៅលើចំនួនទី1លក្ខខណ្ឌទី1ឲ្យកន្លែង trend time របស់យើងនេះវាស្មើនឹង stock in វាស្មើជាមួយនឹង stock in ហើយលក្ខខណ្ឌទី2ឲ្យកន្លែង stock tracking stock name នេះណាវាស្មើគ្នាជាមួយនឹង stock name កន្លែងនេះអូខេអញ្ចឹងយើង enter មកវា load មកត្រឹមត្រូវនេះអញ្ចឹងយើងមើលថា stock in សភៅ stock in មានប្រហែលយើងចូលមើល stock tracking សភៅ stock in មាន3អញ្ចឹងបើសិនជាយើងបន្ថែមនៅខាងក្រោមមួយទៀតយើងដាក់នាទី16នេះសភៅ stock in មួយទៀតយើងបន្ថែម2ទៀតយើងចូលមើលនៅក្នុង stock control ឃើញកើនឡើង5ហ៎ឃើញកើនឡើង5នេះគឺជារូបមន្តមួយដែលយើងបានយល់ចំណុចនេះមុនហ្នឹងហើយខ្ញុំបញ្យល់ខ្លីៗសង្ខេបខ្លីៗនៅក្នុងនេះហើយចំណុចមួយទៀតដែលខ្ញុំចង់បានអត់ចង់ឲ្យខាងក្រោមនេះវា load 00អញ្ចឹងឯងវាអាក្រក់មើលឲ្យវា clean បន្តិចតារាងរបស់យើងរបាយការណ៍របស់យើងឲ្យវា clean បន្តិចឲ្យវាស្អាតឲ្យវាមើលទៅស្រឡះភ្នែកយើងប្រើរូបមន្តបន្ថែមតិចមកនៅខាងមុខនេះយើងដក clear មួយសិនណាដក clear មកសញ្ញាស្មើមួយសិននេះយើងដក clear ចេញមកយើងប្រើលក្ខខណ្ឌមួយទៀត if បើសិនជា name នេះស្មើនឹងតទេឲ្យវាចេញតទេមកប៉ុន្តែបើអត់ទេឲ្យវាចេញរូបមន្តរបស់យើងដែលបាននិយាយគ្នាមុនហ្នឹងណាតែរូបមន្ត sum if របស់យើងនេះយើងចុច enter ចុចយើងគ្រីសមកឃើញទេកន្លែងនេះអត់មានតន័យគឺវាតទេអត់មាន load ទូរលេខ0ឬក៏យ៉ាងម៉េចវា sketch អីទេនេះគឺបែបហ្នឹងងាយកន្លែង stock out
stock out យើងដូចមិនមានអីស្មុគស្មាញច្រើនទេប្រមូលដូចតែគ្នាទេយើង copy មកនេះខ្ញុំបញ្ជាក់តិចកុំ copy ចេះកុំ copy ឲ្យខ្ញុំផាញ់ចេះចេះស្ដេចនេះយើងអាច copy ក៏បានដែរប៉ុន្តែវាអាចរត់ជាមួយនឹងនេះកន្លែង column នេះខ្ញុំរត់មកនេះហ៎យល់ល្អយើងចូលកន្លែងនេះសិនហើយ copy នៅកន្លែងformula bar នេះក៏បានឬក៏យើងចុច enter នៅក្នុងនេះហើយយើង select copy ចូលនៅក្នុងនេះ copy មកដល់នេះយើង enter មួយទៀតឲ្យវា load cursor ចេះណាឬមួយក៏ select ហើយយើងយកមកផាសនៅក្នុង formula bar នេះក៏បានដែរចុច enter ហើយចុច crease អូខេអញ្ចឹងយើងដាក់បែបនេះគឺវាដូចគ្នារូបមន្តតែយើងអត់ចង់បាន stock in ទេយើងចង់ឲ្យវាត្រូវគ្នាជាមួយនឹងក្បាលតារាងខាងលើនេះវិញ stock out យើងកែកន្លែង stock in នេះមកជា stock out មក stock out enter ហើយយើង crease រួចរាល់តែប៉ុណ្្នឹងឯងអត់មានអីញញ៉ៃទេអញ្ចឹងប្រភេទប៊ិចយើងមាន stock out 2ជាយើងមើល stock tracking ត្រូវអត់ប៊ិចមាន stock out 2នេះ stock out 2ត្រឹមត្រូវណាអត់មានអីផ្សេងៗទៀតទេ stock out មួយទៀតគឺកិច្ចសន្យា5ចឹងនៅក្នុងនេះ stock out មួយទៀតគឺកិច្ចសន្យា5បែបហ្នឹងអូខេឥឡូវយើងកន្លែងនេះមួយទៀត copy ដូចគ្នាមកកន្លែងខូចហើយយើងធ្វើការបដូរកន្លែងនេះបដូរកន្លែងនេះពី stock out នេះ stock out នេះយើងដាក់ទីហើយចុច enter ហើយ crease មកសង្ខេបមានមួយនេះឃើញកិច្ចសន្យាមួយជានៅក្នុង stock tracking របស់យើងមានមួយតបានទេបន្តមកយើងធ្វើការកណនី balance មកកន្លែងនេះយើងដាក់ select ទាំងអស់អញ្ចេះហើយឲ្យវាចំកដាលបែបនេះមកក៏បានដែរហើយយើងកណនី balance តិចកណនី balance ស្មើសាមញ្ញទៅយល់ល្អយើង select កន្លែងនេះតិចសិនចាំតិចខ្ញុំសាកតិចសិនណាវា load auto ឲ្យវា load auto ឲ្យដឹងថាវាស្គាល់ថា balance គឺយើងប្រើរមុនវា load auto ឲ្យយើង enter ក៏បាន select មកក៏បានដែរអាហ្នឹងភាសាទៅវាមាន function វា auto ឲ្យកន្លែងហ្នឹងណាតែខ្ញុំចង់បញ្យល់អ្នកទាំងអស់គ្នាចាត់ស្ដែងទៅវាបូកបែបហ្នឹងឯង balance ការកណនី balance គឺយក stock in ដកជាមួយនឹង stock out ហ្នឹងឯងតែវាមានកន្លែង old stock របស់យើងនេះមួយទៀតវាមានកន្លែង old stock របស់យើងមួយទៀតឥឡូវខ្ញុំចង់ដឹងកុំឲ្យច្រឡំជាមួយនឹងអ្វីដែលខ្ញុំនិយាយណាចាក់ស្ដែងទៅយើងយកនេះstock old stock បូកជាមួយនឹង stock in ដកជាមួយនឹង stock out តែប៉ុណ្្នឹងទេអត់មានអីស្មុគស្មាញទេណាឥឡូវយើងសាកមកស្មើជាមួយនឹងនេះ stock old stock ចាស់ដកជាមួយណាបូកជាមួយនឹងមួយនេះដកជាមួយនឹង stock out enter មក crease មកនេះបូកដកឲ្យហើយអញ្ចឹងអត់មានឈឺក្បាលថាលេខរៀងកិលមិនអត់ខ្វល់ឯនៅក្នុងនេះណាហ្នឹងហើយអូខេយ៉ាឥឡូវខ្ញុំសូមពិនិត្យមើលនេះបន្តិចនេះអត់ចង់ឲ្យមាន0អញ្ចឹងទេយើងប្រើលក្ខខណ្ឌពីមុខមួយមក if ចុះបើសិនជាយើងប្រើមកជួយចេះកើតអត់នឹងសាកនេះស្មើនឹងតេវាជាតេអត់ទេវាចេញបែបនេះយ៉ាបាននេះបានវាអត់ប៉ះពាល់ទេអញ្ចឹងវានិយាយស្រួលមួយយ៉ាងដែរកន្លែងនេះក៏បានដែរកន្លែងនេះយើងមិនបាច់ដាក់លេខ column ចឹងក៏បានដែរយើង select ទាំងអស់មកក៏បានដែរមើលនេះខ្ញុំ select ទាំងអស់នេះហើយនេះខ្ញុំចេញវិញខ្ញុំដាក់បែបនេះចង់ដឹងវាស្គាល់រូបមន្តនឹងអត់ចុច enter យ៉ាស្គាល់នេះស្គាល់ចឹងយើងចង់ copy ស្គាល់យ៉ានេះខ្ញុំកែហៅបែបនេះទៅហើយកន្លែងនេះខ្ញុំដាក់ stock out enter okay yes ហើយកន្លែងនេះខ្ញុំដាក់ខូចយ៉ាប៉ុណ្ណឹងអញ្ចឹងវាអត់បញ្ហាទេនៅពេលដែលយើង select ទាំងអស់បែបនេះវាស្រៀងគ្នាជាមួយនឹង array formula ដែរប៉ុន្តែនៅពេលដែលយើងបូក column ប្រមាណ row ទៀតក៏វាអត់ខ្វល់ដែរខ្ញុំបញ្ជាក់តិចនៅក្នុង stock control នេះវាអាស្រ័យទៅលើចំនួនដែលមាននៅក្នុង stock list អញ្ចឹងនៅក្នុងនេះយើងដឹងជាក់ស្ដែងហើយយើងមានប្រមាណ column ពីលេខ1រហូតដល់លេខ16នេះវា5-10 column 5-10 row សំទោស5-10 row ចឹងបើសិនជានៅក្នុង stock list នេះយើងមានតនន័យ stock name នេះលើសពី15ចឹងកន្លែង stock control នេះវានឹងបូកបន្ថែម auto ឲ្យអញ្ចឹងមិនចាំព្រួយបារម្ភទេមុនផ្សេងក៏វាបូកបន្ថែមតាមដំណាក់កាលនឹងដែរចឹងយើងដាក់នេះ bool អស់ហើយយ៉ាដូចជាមិនមានអីស្មុគស្មាញអីទៀតទេ
ពាក់ព័ន្ធជាមួយនឹង stock tracking ហើយនឹង stock control របស់យើងគឺមានប៉ុណ្្នឹងឯងអត់មានអីញ៉ៃឬមួយក៏ឈឺក្បាលឬមួយក៏អីទេហើយកន្លែងនេះបើសិនជាយើងចង់ format ឲ្យវា load អក្សរពណ៌ក្រហមក៏បានឲ្យវា load bold ក៏បានអត់មានបញ្ហាអត់មានជាអ្វីដែលត្រូវស្មុគស្មាញទេហើយបើសិនជាយើងចង់ format មួយទៀតយើងចង់ឲ្យវា load color auto ណាឧទាហរណ៍ថា stock ជាមធ្យមយើងគិតថាករណីនៅសល់ក្រោម5ឲ្យវា load highlight មកជួរនឹងឲ្យដើម្បីជាការ alert ព័ត៌មានយើងណាឥឡូវខ្ញុំបន្ថែមអានឹងឲ្យទៅតែងទៅវីដេអូខ្ញុំថាបញ្ចប់ត្រឹមនេះតែខ្ញុំបន្ថែមកន្លែងនឹងឲ្យតិចទៅណាយើង select ទាំងអស់បែបនេះ select ទាំងអស់ទៅលើតារាងរបស់យើងបន្តមកយើងយកពាក្យថា format ហើយយក conditional formatting វា load មកបែបនេះកន្លែង format cell if នេះយើងយក custom formula មកដាក់ស្មើនេះស្មើ i 3ណាយើងយកអាខាងលើគេឧទាហរណ៍យើង select តន័យរបស់យើងតារាងរបស់យើងចាប់ពី row លេខ3យើងប្រើការចងហ្នឹងគឺយើងប្រើលេខ3ចេះតោះនេះណាយើងកំណត់ទៅលើ column i 3ទៅលើ cell i 3យើងដាក់ i 3តូចជាងឬស្មើ5តូចជាងឬស្មើ5ខ្ញុំសាកចុចទៅនេះទីដាក់សញ្ញា absolute នេះមួយ absolute ទៅលើនៅខាងមុខ column យើងកុំដាក់ absolute នៅខាងមុខ row យើងដាក់ absolute ទៅលើនៅខាងមុខឆ្លងទៅលើនៅខាងមុខ column គឺដាក់សញ្ញាដុល្លារនេះឯង absolute ដែរអូខេតោះមកយើង format color មកយកបាន color អីគេយកពណ៌ក្រហមហើយ bold ជួបែបនេះហើយ load អក្សរពណ៌ក្រហមដែរវាជាការ alert ព័ត៌មានឲ្យយើងចុចដានមករួចរាល់ខ្វែងប៉ុណ្្នឹងឯងឧទាហរណ៍ថាតនន័យរបស់យើងនៅក្រោមថយចុះមានន័យថានៅសល់ក្រោម5គឺវា load highlight ពណ៌ក្រហមមកអញ្ចឹងយល់ទេឥឡូវខ្ញុំសារ in stock វិញខ្ញុំសារ stock ចូលចំនួន5ដើមបាច់ទេខ្ញុំដាក់ stock tracking បាច់ stock ចូលនេះ in stock ចំនួន5ដើមនៅថ្ងៃទី17នៅថ្ងៃទី17បែបនេះកន្លែងនេះយើង note មកទីងចូលឬក៏យ៉ាងម៉េចដាក់តាមហ្នឹងមកតែយើងចូលមកមើលនៅក្នុង stock control ឃើញកាន់ឡើងមក8វាបាត់ highlight ឲ្យឥឡូវខ្មៅដៃខ្ញុំសាកចេញ stock មួយមិញយើងកំណត់លក្ខខណ្ឌតូចជាង5ឬក៏5តូចជាងឬក៏ស្មើ5អញ្ចឹងបើសិនជាខ្មៅដៃនេះស្មើ5វា load អត់ណាឥឡូវខ្ញុំដាក់ stock out ទៅលើខ្មៅដៃថ្ងៃ18 stock out ទៅលើខ្មៅដៃនេះហើយលើខ្មៅដៃចំនួន1តែមួយបានហើយឧទាហរណ៍1ឥឡូវយើងមើលនៅក្នុង stock control ឃើញនៅសល់5ហ្នឹងអញ្ចឹងវា load highlight ពណ៌ក្រហមឲ្យបែបនេះអត់មានខូចទេអូខេហ្នឹងហើយប៉ុណ្្នឹងឯងអត់មានអីត្រូវវែកញែកអីវែងឆ្ងាយទេហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតពាក់ព័ន្ធជាមួយនឹងការទាញរូបមន្តទៅលើរបាយការណ៍របស់យើងយើងអាចមើលបាននេះ City 4 report by date អញ្ចឹងយើងមានការស្វែងយល់ទាក់ទងជាមួយរូបមន្ត query ការកំណត់ទៅលើការបរិច្ឆេទចន្លោះការបរិច្ឆេទហើយនឹង item មួយនៅក្នុងនេះអូខេហើយពាក់ព័ន្ធមួយនឹងការ format ទៅលើ condition formatting ដែលខ្ញុំបានជជែកមុនហ្នឹងហើយវា load color ខាងក្រោមនេះកំណត់បែបណាអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយទៀតហើយមុននឹងបញ្ចប់វីដេអូនេះសម្រាប់លោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនដែលបានទស្សនាវីដេអូពីដើមរហូតដល់ចប់នេះបើសិនជាពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច like ហើយនិង comment នៅខាងក្រោមវីដេអូផងហើយកុំភ្លេចជួយ subscribe អ្នកមួយផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ